បើគប់មកអែលែលតោះ1អមូននេះមានអាហិតតោះសាប់បោះសោសិនបោះសោសិនបើគប់ទៅដល់លោកទៅសិនមានបញ្ហាបច្ចេកទេសរ៉េមិនទៅអើអូលោកបុតដូចបរ៉ាអីណានេះកន្លែងដោតខ្ញុំឈឺអត់ទេ